ខ្ញុំកណ្ដាលសូមថ្វាយបង្គំបងអឺចង់ទូលសួរព្រះអង្គថាដូចម្ដាយឪពុកដែលយើងអប់រំកូនហ្នឹងព្រះអង្គមានពេលខ្លះបើយើងដូចថាបើយើងនិយាយប្រាប់គេគេស្ដាប់យើងក៏ទន់ភ្លន់ផ្អែមអញ្ចឹងណាព្រះអង្គដល់ពេលគេប្រាប់គេគេមិនស្ដាប់ក៏យើងពេលខ្លះក៏មានពាក្យក្រោធក្រៀតទុំម្បានក៏ខឹងអីអញ្ចឹងទៅណាព្រះអង្គចាកណាហើយថាការខឹងហ្នឹងវាមិនល្អទេដឹងព្រះអង្គប៉ុន្តែវាមិនបានកណាប៉ុន្តែអឺខ្ញុំកណាធ្លាប់ស្ដាប់អឺព្រះអង្គទេសនាព្រះអង្គផ្សេងទៀតលោកមានសង្ឃដីកាថាអឺបើយើងដូចខ្ញុំកណាថាម្ដាយឪពុកដែលយើងប្រាប់គេមិនស្ដាប់អញ្ចឹងពេលខ្លះក៏យើងគិតថាបដោយតាមគេព្រះអង្គអឺតាមដូចថាប្រេងសំណាងរបស់គេទទួលបានមិនខ្មិចក៏យើងអប់រំគេមិនស្ដាប់ប៉ុន្តែព្រះអង្គដែលខ្ញុំធ្លាប់ស្ដាប់លោកមានសង្ឃដីកាលោកថាបើយើងម្ដាយឪពុកបើសិនជាយើងបដោយអញ្ចឹងដូចជាយើងមិនរវល់នឹងកូននឹងចៅព្រះអង្គដោយថាលិះគេអឡូនតាមតែគេអញ្ចឹងព្រះអង្គកណាហើយខ្ញុំកណាមិនយល់ត្រង់ហ្នឹងហើយអឺបើយើងតែមិនដឹងមានតើព្រះអង្គមានអាចមានជាអវ៉ាតមិនខ្លះជួយឲ្យយើងមានវិធីអប់រំគេធ្វើមិនឲ្យវាបានដូចមិនចង់បានដូច 70% ព្រះអង្គប៉ុន្តែគាត់ថាអឺពេលខ្លះយើងដូចថាយើងតល់ម្រេះព្រះអង្គកណាប៉ុណ្ណឹងហ៎បងអរគុណឬថាសំណពោសំដែងពីអីមានសំណួរទៅសាធុអឺមែនតែនទៅសំនួរអញ្ចឹងបានសួរញាតិញោមគ្នាឯងដែលមានកូនណាហ្នឹងមិនមានបទពិសោធន៍ផ្ទាល់មែនទេហើយដូចពួកអាត្មានេះវាអត់តន់មានបទពិសោធន៍រឿងមានកូនហ្នឹងឆ្លើយបានប៉ុន្តែអឺនឹកឃើញញាតិញោមក៏ថាលោកបានថាលោកមិនដឹងទេទៅអាត្មាធ្លាប់ខ្មាស់គេម្ដងគេមុនទៅឲ្យអាវាតគេរៀបមង្គលការណាហើយយើងហើយអ្នកការហ្នឹងអាយុចាស់ជាងអាត្មាផងទៅលើកតួនាទីអីចឹងត្រូវចេះថែចេះស្រឡាញ់អីអីក៏ថាកណាដឹងហើយកណាចេះស្រឡាញ់ហើយពួនកណាយើងសឹងហៅឯងនិយាយទៀតមិនឃើញពួកយើងវាអត់មានបទពិសោធន៍ក្នុងរឿងហ្នឹងហើយដល់ពេលទៅរៀនត្រីឲ្យថែលទឹកវាដូចបបាក់មែនទេនៅពេលពេលខ្លះយើងទៅរៀនត្រីឲ្យហែលទឹកហើយយើងរស់នៅទៅលើគោកមែនអញ្ចឹងមែនទេញាតិញោមប៉ិនមិនមែនថាញោមសួរខុសទេណាអាត្មាកាន់តែលើកអញ្ចឹងថាឆ្លើយបានប៉ុន្តែជា
ចម្លើយតាក់ទងនឹងការរៀនតាក់ទងនឹងលឺតពីគេខ្លះហើយតាក់ទងនឹងគួយគិតតែ real experience ហ្នឹងវាអត់ហ្នឹងអត់ដែលមានកូនមែនណាអត់សោះហ្មងហ្នឹងហើយមានប៉ុន្តែអញ្ចេះມັນប្រកាសថាអ្នកគ្មានបទពិសោធន៍នឹងគ្មានកੁੰលឹះប្រាប់យើងឯងឧទាហរណ៍ថាយើងទៅមើលល្ខោនល្ខោននោះគាត់ខំច្រៀងគាត់ខំរាំប៉ុន្តែយើងអ្នកមើលអត់ចេះលេងល្ខោនប៉ុន្តែយើងដឹងថាលេងសមលេងមិនសមយើងអាចនិយាយបានមែនទេយើងអត់ចេះគូគំនូអត់ចេះធ្វើរូបព្រះទេប៉ុន្តែយើងអាចមើលដឹងថាសមឬក៏មិនសមមែនពេលខ្លះនេះបើទម្លាក់ដៃបន្តិចល្អយើងចេះដឹងយ៉ាងដែរតាណាដូចជាងគំនូនៅវត្តអាត្មានឹងគាត់ធ្វើហើយគាត់ហៅអាត្មាទៅមើលហើយអាត្មាទៅដល់តោះទៅនេះតោះទៅនោះគាត់សម្អាតទៅស្អាតមែនប៉ិនសួរថាឲ្យអាត្មាធ្វើកើតទេ No នឹងដូចអាត្មាបយលពីរឿងប្តីប្រពន្ធអីចេះចុះកូនចេះចុះមិនប្រកាសថាអាត្មាទៅដល់ត្រូវគ្នាមួយប្រពន្ធទេសួរទៅដល់ដោះស្រាយមិនរួចហ្នឹងហ្នឹងហ្នឹងខ្លួនឯងដូចអញ្ចឹងឯងបានចាស់ចាស់និយាយថាកំបិតចិតដងឯងមិនកើតទេហ្នឹងហើយឥឡូវអាត្មាព្យាយាមឆ្លើយណាសំណួររបស់ញោមដែលលើកឡើងថានៅពេលដែលយើងមានកូនយើងត្រូវមានភារកិច្ចហើយយើងស្ដាប់ធម៌ខ្លះថាបដ ாய் ខ្លះទៅហើយខ្លះទៀតថាទេយើងមិនអាចបដ ாய் បានទេអញ្ចឹងដឹងណាដែលត្រឹមត្រូវមែនតើទៅពពុទ្ធត្រាស់មួយម៉ាត់ជាចម្លើយថាកុំប្រហែសពាក្យថាកុំប្រមាទមានន័យថាកុំប្រហែសស្អីក៏ដោយត្រូវតែធ្វើឲ្យអស់លទ្ធភាពប៉ុន្តែបើអស់លទ្ធភាពហើយវានៅតែអញ្ចឹងអានឹងយើងមិនមែនបដ ாய் មានន័យថាយើងវាអស់សមត្ថភាពបើថាអស់សមត្ថភាពជារឿងមួយអាបដ ாய் អស់ខ្ជិលខ្វល់អានឹងជារឿងមួយអាបដ ாய் ខ្ជិលខ្វល់ជាទោសរបស់យើងឧទាហរណ៍ថាឥឡូវយើងឈឺសុខភាពហ្នឹងណាសុខភាពយើងឈឺតាមពិតបើយើងប្រឹងព្យាបាលប្រឹងហាត់ប្រានវាអាចជួយបានដែរតែដល់យើងខ្ជិលគង់ងាប់ដដែលអានឹងជាទោសរបស់យើងយល់ទេដូចប៉ុន្តែជំងឺខ្លះទោះយើងប្រឹងយ៉ាងម៉េចក៏វានៅតែអត់ជាដែរដូចវា cancer can អីចឹងទៅហ្នឹងតែវាអស់ចិត្តយើងប្រឹងរហូតដល់អស់ចិត្តពេលថាំងឲ្យសុខចិត្តទៅយើងក៏ធ្វើតាមពេលចឹងទៅងាប់ថ្ងៃណាងាប់ទៅប៉ុន្តែយើងនៅតែធ្វើអត់បដ ாய் វាទេកូនដូចគ្នាចឹងដែរយើងនៅតែយកចិត្តទុកដាក់ណែនាំជួនកាលការណែនាំរបស់យើងនឹងវាត្រូវមានដែលថាអិខណាហ្នឹងត្រូវមើលសម្លឹងមើលជួនកាលការប្រឹងប្រែងវាមិនសពគ្រប់ទេអញ្ចឹងបានកិច្ចការអីក៏ដោយព្រះអង្គឲ្យមានធម៌4នៅក្នុងកិច្ចការងារណាទី1គឺឆន្ទៈបំណងក្នុងការងារដែលត្រូវធ្វើទី2ព្យាយាមធ្វើហើយទី3យកចិត្តទុកដាក់ណាផ្ចិតផ្ចង់វាហើយទី4ប្រើបញ្ញាព្រោះជួនកាលយើងស្ដីបដៅដាល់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 បើនិយាយតាមគរុកុសលវាខុសវាខុសពីបច្ចេកទេសប្រឹងដែរតែវាខុសបច្ចេកទេសជួនកាលណាណាអញ្ចឹងទៅប្រើបញ្ញាសង្កេតវិនិច្ឆ័យមើលថាជួនកាលនេះបញ្ហាយើងមកពីអាស៊ីភាគច្រើនយើងវាជាប់វប្បធម៌ប្រពៃណីយើងមកពីនោះច្រើនតែយកអំណាចពុកម្ដាយទៅឲ្យកូនតាមយើងភាកច្រើនតែពួកអឺរ៉ុបនេះគេអត់គេច្រើនស្វែងយល់ពីកូនវិញឃើញទេ
ស្វែងយល់ពីកូនវិញព្រោះអានឹងបើយើងនិយាយមែនទេថាតែគរុកោសលគរុកោសលហ្នឹងគឺជាសិលវិធីអឧបាយនៅក្នុងការបញ្យលកូនតែលើកឧទាហរណ៍រឿងមួយកូនហ្នឹងកាលពីតូចមកទៅរៀនហ្នឹងម៉ែរៀបឲ្យលោកអស់ទៅរៀនឲ្យពាក់អាវអញ្ចេះឲ្យពាក់ស្បែកជើងអញ្ចេះខ្លួនឯងត្រូវធ្វើអញ្ចេះជូនទៅរៀនមកវិញខ្លួនឯងដាក់ដោះស្បែកជើងដាក់នេះហោះឥឡូវដោះអាវហ្នឹងទុកងូតទឹកសិនចាំមកញ៉ាំបាយយើងក៏ប្រាប់រហូតដល់អាយុហ្នឹងកូនហ្នឹង7ឆ្នាំកូនហ្នឹងវាចេះគិតខ្លួនឯងខ្លះហើយដល់លឺម៉ែប្រាប់តដាលថាម៉ែជួយប្រាប់ខ្ញុំដឹងហើយអញ្ចឹងកូនចាប់ដើមធុញហើយគាត់នៅតែគិតតែកូនហ្នឹង baby រហូតដល់កូនហ្នឹងចាប់ដើមធំធំធំតិចតិចវាចេះគិតថាគួរធ្វើអីមុនគួរធ្វើអីមុនណាប៉ុន្តែយើងហ្នឹង feeling ជាម៉ែហ្នឹងនៅតែវាជា baby រហូតដល់ហ្នឹងហើយយើងនៅតែចង់ជួយហើយយើងមិនបានគិតថាកូនហ្នឹងវាធំតិចហើយយើងអត់បានដូរតែកូនដូរបាត់ហើយការយល់ដឹងរបស់កូនដូរបាត់ហើយតែយើងគិតថាកូននឹងនៅតែ baby រហូតដូច្នេះអញ្ចឹងទៅកូនអត់ចង់ឲ្យយើងនិយាយច្រើនដូចមុនទេហ្នឹងហើយហើយប្រាប់ម៉ែជើងកាលកូននឹងមកពេលរៀននោះអស់កម្លាំងចង់ធ្វើនេះមុនហ្នឹងម៉ែថាត្រូវតែធ្វើដូចមុនហ្នឹងឲ្យវាល្វីនៃដូចមុនហ្នឹងឲ្យតែដូចមុនកូននឹងធុញថាម៉ែខ្ញុំដឹងហើយដូច្នេះអញ្ចឹងយូរៗទៅប្រកែកមិនឈ្នះម៉ែខ្ជិលរៀនកណ្ដាអានសភៅអញ្ចឹងលែងយកចិត្តទុកដាក់ពួកក្រាន់ធ្វើតាមដល់ពេលមួយរៀនធ្លាក់ពិន្ទុរៀនធ្លាក់ពិន្ទុម្ដាយនឹងភ័យក៏យកកូននឹងទៅជួបដុកទ័រធម្មតាពេទ្យក្មេងទៅជួបដុកទ័រជួនកាលភ័យប៉ុន្តែទៅដល់អត់ភ័យណាដើរទៅមួយដុកទ័រនឹងនិយាយគ្នាចូលទៅហើយម្ដាយសុំចូលទៅក្មេងនឹងថាអត់ទេចង់ជួបតែដុកទ័រពីរអ្នកដុកទ័រទេអត់ឲ្យម៉ែចូលទេហ្នឹងហើយម៉ែខ្លាចកូនមានបញ្ហាព្រោះកូនរៀនធ្លាក់ហ្នឹងហើយដល់ពេលអញ្ចឹងពុកទៅសួរអូនមានរឿងអីអីអញ្ចឹងខ្ញុំអត់មានរឿងអីទេអ្នកមានរឿងគឺម៉ែខ្ញុំខ្ញុំមានរឿងអីទេហើយចុះលឺម្ដាយអូនឯងថាអូនឯងរៀនលែងប៉ាកែដូចមុនអីអញ្ចឹងថាអញ្ចឹងមែនហើយមិនអញ្ចឹងមិនខ្ញុំរៀនមិនប៉ាកែតែខ្ញុំខ្ជិលរៀនហាមិនបងខ្ជិលរៀនថាខ្ញុំប៉ាកែមិនឈ្នះគាត់អញ្ចឹងធ្វើអីក៏មិនឈ្នះគាត់អញ្ចឹងមានតែខ្ជិលរៀនទៅឲ្យរៀនធ្លាក់ឲ្យគាត់ឈឺចិត្តអញ្ចឹងខ្ញុំអត់ឈឺអីទេអញ្ចឹងបើដុកទ័រជួយម៉ែខ្ញុំបានខ្ញុំរៀនយកលេខ1ឲ្យគាត់វិញហើយជួយមិនជួយប្រាប់ម៉ែខ្ញុំកុំមាត់ច្រើនពេកកុំឲ្យលូច្រើនពេកហ្នឹងហើយដោយសារយើងគិតថានៅគ្នានៅតែ baby រហូតអញ្ចឹងណាហើយទៅសាលាគេមានបរិញ្ញាបត្រលក្ខណៈបង្កប់បញ្ជាដូចវប្បធម៌អាស៊ីយើងឯងគេបង្រៀនដូច counselor អញ្ចឹង counseling អញ្ចឹងថ្មដល់ទៅរៀនវិវត្តធម៌គេអីចឹងទៅគេពិសេសគេអត់ឲ្យ advice គេមិនងាយឲ្យ solution ក៏ប៉ុន្តែធ្វើឲ្យមនុស្សនឹងក្លាហានបញ្ចេញមតិយោបល់មកហ្នឹងហើយយើងឲ្យតម្លៃគេហ្នឹងហើយអញ្ចឹងបានថាអប់រំដែរអប់រំដែរតែយើងអត់ចេះសង្កេតអត់ចេះពិនិត្យអាការអប់រំរបស់យើងហ្នឹងគេចាត់ទុកថាយើងនឹងគៀបសង្កត់គេអញ្ចឹងបានថាខ្វះវិធីហ្នឹងហើយខ្វះវិធីមានពេលខ្លះខ្វះវិធីនឹងឯងណ៎អញ្ចឹងវិធីសាស្ត្រហ្នឹងអាដឹងនឹងសំខាន់ណាស់ណាអាវិធីសាស្ត្រក៏លឺតែបន្តិចឯណាក៏លឺតែបន្តិចតែក៏លឺតែបន្តិចឯពូអាត្មាធ្លាប់ប្រើវិធីអត់មានកូនអត់មានអីមែនប៉ុន្តែមានកូនសិស្សច្រើនដែរ
ហើយអាត្មាផ្ដើមពីវិធីកាចរៀនដំបូងគឺកាចណាស់អាត្មាហ្នឹងស្ដីផងវ័យទៀតប៉ុន្តែក្រោយមកដល់យើងយល់ពីចិត្តសាស្ត្ររបស់មនុស្សមកយើងដូចមិនបាច់វ័យផងយល់យល់អាត្មាឈប់វ័យឈប់អីទៅប្រើតែវិធីសាស្ត្រទៅរៀនចេះដូចតែគ្នាហើយអាពេលរឿងវ័យហ្នឹងយើងអស់វិធីទេមិនវ័យគេហ្នឹងខឹងហ៎ណែបងមានសំនិកាហាក់កុំប្រមាទឬក៏បើយើងភាពធៀបទៅជាជំនឿវិញយើងតស៊ូជាហៀមឲ្យអស់ហ្នឹងអស់លទ្ធភាពហ្នឹងចំពោះកូនចៅបើយើងតាំងចិត្តថាយើងព្យាយាមពេលខ្លះដែលយើងទុកម្បានវាអាចមានពាក្យក្រោតក្រៀតអឺធម្មតាទេរឿងតគោះបោះបោកហ្នឹងធ្វើម៉េចបើខាងក្នុងយើងវានៅមានអាហ្នឹងអាក្រោតក្រៀតហ្នឹងអឺបើយើងប្រៀបអញ្ចេះបានដឹងថាឧទាហរណ៍ថាម្នាក់នោះគេបដៅកូនដែរតែគេអាចទប់បានហើយដល់យើងបដៅដែរតែទប់អត់បានណាល្អជាងអាហ្នឹងយើងប្រៀបអញ្ចឹងទៅដឹងថាវាខុសអត់ហើយដឹងតែខំបងអូនខ្ញុំថាវត្តនឹងកោបងអូនគិតហ្នឹងហើយឡូនទៅព្រោះតែយើងជាយាមដូចបងថាតស៊ូជាបាលឬក៏អឺយើងយល់រស់ហេតុផលដែរមិនថាកណ្ដាលលីវគេឡូនដោយខឹងអន់ចិត្តជួនកាអត់មាត់ហ្នឹងក្តៅឯណាជួនកាក្តៅតែអត់មាត់ហ្នឹងក្តៅជាងអាមាត់ទៅទៀតជួនកាអាហ្នឹងវានៅក្នុងធោះអាក្តៅអត់មាត់ហ្នឹងចាត់ទុកជាព្យាបាទមួយជាការព្យាបាទមួយឧទាហរណ៍អ្នកខ្លះខឹងកូនធ្លាប់ធម្មតាឲ្យកូនកោះខ្យល់ឲ្យយ៉ាងណាដល់ហៅគេកោះខ្យល់ម្ដងម្បានតាំងកាន់អាកញ្ចក់កោះក្នុងទុំបិទវាក្រាំងទៅរកគេផ្សេងអត់រកកូនអាហ្នឹងជាលក្ខណៈព្យាបាទក្នុងចិត្តអញ្ចឹងបានអឺដឹងបីឲ្យដឹងថាវាមានទោសអត់យើងព្រៀបមួយអាពេលអត់ខឹងអាណាល្អជាងចេះបានឆាប់ឃើញវាក្តៅហើយពេលហ្នឹងបាបឬអត់ញាតិញោមសង្កេតថាតើវាពិបាកចិត្តអត់ពេលហ្នឹងចិត្តហ្នឹងវាក្តៅអត់ចិត្តហ្នឹងវាអន់អត់ប៉ុន្តែក្តៅក្នុងកំណងល្អបងក្តៅក្នុងអីក៏ដោយបើប្រៀបជាមួយនឹងអត់ក្តៅណាល្អជាងដូចឧទាហរណ៍ថាបំណងល្អឧទាហរណ៍យើងកាន់ដងកបិតដែលត្រជាក់ទៅហាន់បន្លែហើយមួយទៀតយើងកាន់អាដងកបិតដែលកំពុងតែក្តៅដងដែកយកទៅហាន់បន្លែបំណងល្អដូចគ្នាតែវាលាក់ដៃណាល្អជាងអញ្ចឹងណាបើគ្រាន់ថាมันអាចថាយើងមានតែរឿងល្អលហូទេទោះបីជាអ្នកទេសនាក៏ដោយមានពេលខ្លះងោដូចគ្នាហ្នឹងប៉ិនឲ្យយើងដឹងសំខាន់ថ្មចង់ឲ្យតែដឹងឯងតែពោះយើងតែងតែចាប់ច្រឡំពេលបញ្ញាអីយើងតែងចាប់ច្រឡំជើងកាលមុតបលាជើងកាលស្អីស្អីធម្មតាប៉ិនបើយើងព្យាយាមដឹងវាគ្រោះថ្នាក់តិចណាចិត្តយើងដូចគ្នាចឹងដែរពេលខលឃើញកូនមានកំហុសយើងរៀនមើលឲ្យឃើញអាកំហុសខឹងនឹងផងថាអាខឹងហ្នឹងក៏កំហុសដែររៀនឲ្យឃើញអញ្ចឹងមិនមែនទប់វាទេកុំរៀនទប់វាទប់នំអឹសអះតឹងចិត្តទេឥឡូវកូនធ្វើខុសអាហ្នឹងកូនខុសពេលខឹងរៀនមើលអាហ្នឹងមួយទៀតថាអាហ្នឹងខុសដែរអាខឹងហ្នឹងណាមើលឃើញថាអាខឹងហ្នឹងវាខុសដែរហ្នឹងហើយរៀនបន្តិចអញ្ចឹងឯងអាហ្នឹងជំរាលចូលទៅក្នុងសតិប្បដ្ឋានណាដែលពុទ្ធព្រះអង្គបរៀនណាចិត្តកំពុងខឹងក៏ដឹងថាអូចិត្តខឹងហើយតាឃើញទេមិនបាច់ទប់ទេហ្នឹងហើយតែកាចិត្តយើងហ្នឹងអត់ខឹងទេប៉ុន្តែមាត់ហ្នឹងនិយាយនឹងចង់កុំអោយវាធ្វើអាហ្នឹងទៀតប៉ុន្តែសម្ដីហ្នឹងចេញទៅវារៀងខ្លាំងអាហ្នឹងលក្ខណៈ firm គេហៅថារៀងមើងម៉ាត់ហ
មិនអីទេអានឹងសំបីព្រះរហន្តលោកប្រើរឹតដែរនោះជួនកាលមើលទៅដូចសាហាវអញ្ចឹងប៉ុន្តែអត់សាហាវទេខ្ញុំកណ្ដាលធ្លាប់បានស្ដាប់ព្រះអង្គមានសំក្នុងរឿងស្អីរឿងពីចំនួនព្រះអង្គដែលមានការបង្រៀនព្រះអង្គទៅចង់ចាញ់ព្រះអង្គហ្នឹងហើយហើយសួរថាព្រះអង្គចេះក្រោបឬក៏មិនខ្ញុំកណ្ដាលចាំច្បាស់ហើយហើយព្រះអង្គមានសំកាថាមានពុទ្ធិកាថាបើសិនជាកូនព្រាមនឹងវាថាឆ្លាក់ឆ្អឹងឬក៏ស្អីយើងត្រូវត្រូវអភ័យរាជកុមារហ្នឹងហើយអភ័យរាជកុមារហ្នឹងវាមានការឈឺចាប់ដែរបងត្រូវហើយប៉ុន្តែយើងមានបំណងល្អដែរបងហ្នឹងហើយបំណងល្អវាល្អហើយព្រោះតែពេលក្តៅវាក្តៅហើយអាហ្នឹងមិនឲ្យក្តៅមិនបើវាក្តៅហើយណាប៉ិនចឹងដូចអត់មានពុទ្ធិកាមានពុទ្ធិកាថាចង់ឲ្យកូនជាក៏សុខតែកូនឈឺចាស់ហ្នឹងហើយអឺយើងទៅធ្វើចិត្តឲ្យដូចពពុទ្ធមិនកើតអញ្ចឹងណាពពុទ្ធសំដែងរឿងហ្នឹងក្នុងបតីព្រះអង្គហ្នឹងព្រះអង្គអត់មានបៀតបៀនសត្វលោកសូម្បីតែបន្តិចហេតុអីបានអត់មានថាពូជខឹងហ្នឹងវាអស់អាលិញពីចិត្តពពុទ្ធហ្នឹងណាដូចទឹកហ្នឹងវាថ្លាចេះអញ្ចឹងណានេះឥឡូវទឹកម្ដងសុំទឹកទឹកម្ដងក្លុកល្អទេល្អទេតាមអវិអីវាអស់កកអាលិញចិត្តពពុទ្ធនឹងវាអញ្ចឹងហើយដល់ចិត្តយើងរហងៃដូចកកនៅខាងក្រោមពេលនៅធ្វើបុណ្យនឹងរងថ្លាទេឥឡូវហ្នឹងថ្លាស្អាតប៉ុន្តែកកវាធ្លាក់មកក្រោមនេះឃើញទេដល់មានណាកលុកកកឡើងភ្លាមមិនឲ្យឡើងល្មិចបើកកវានៅប៉ុន្តែឲ្យដឹងថាអូកកឡើងហើយតាឲ្យដឹងកាលណាយើងដឹងថាវាល្អហើយប្រកាសថាយើងរៀងនៅស្ងៀមបន្តិចឲ្យវាស្រកមកវិញហ្នឹងតែបើយើងអត់ដឹងទេនៅតែក្លុករហូតអញ្ចឹងល្អរហូតរហូតដល់យើងគំត្រួវាអញតែអញ្ចឹងអញណាស់តែអញតែអញ្ចឹងនោះងែកបាត់ខឹងឯណាហ្នឹងសំខាន់ដំបូងហ្នឹងឲ្យដឹងថាអូចិត្តហ្នឹងល្អហ្នឹងហើយអាត្មានៅតែសរសើរវិធីសាស្ត្រញោមប្រុសអាត្មាដូចគាត់អាត្មាគិតថាមងាយអ្នកធ្វើបានដូចគាត់ទេណាអ្នកសិតដឹងរឿងពេលគាត់ពេលកូនមានរឿងមានអីហើយមែនតើទៅគាត់មិនទៅវៃមិនទៅសាហាវទៅស្អីទេប៉ុន្តែដល់ពេលនិយាយថាប្រក្រាបបានណាមនុស្សតែប្រក្រាបបានចាញ់ច្រាបមែនទេអញ្ចឹងអាត្មានៅជាមួយញោមមិនដាល់ថាញោមឲ្យតលិចអាត្មាទៅកើតបានទេតលិចគឺតលិចទៅកើតគឺទៅកើតកុំគឺកុំឲ្យទៅគឺទៅអាត្មាមិនដែលប្រកែកថាណូម៉ាត់ទេនៅមួយញោម never know ទុំបែរយប់ខ្លាចខ្មោចមិនក៏ដោយឲ្យទៅណាទៅហ្នឹង always yes គឺហើយមិនដឹងថាគ្មានដបងគ្មានស្អីគម្រាមទេអត់មានទេប៉ុន្តែដូចគាត់គ្រប់គ្រងសូលយើងបានអញ្ចឹងហ្នឹងហើយខុសគេពេលខុសអីហ្នឹងក៏អត់និយាយទេខុសអីប៉ុណ្ណាក៏ដោយគាត់ធ្វើញឹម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 អូតែញឹមញឹមនឹងភ័យខ្លួនអូហ្នឹងក្លែកញឹមប៉ុន្តែមានអំណាចហ្មងហើយផ្ទះនៅចិត្តហ្នឹងខឹងកូនគប់សិតតែប្រថៅវាយសិតតែធៀងថ្នោតប៉ុន្តែកូនអត់ខ្លាចទេញោមថ្មពេលមានបញ្ហាខុសអីញឹមញឹមហ្មងញញឹមអត់មាត់ទេហើយដល់អូនកូនអីចឹងសួរថ្ងៃហ្នឹងអត់តននិយាយដល់គាត់រួចរវល់ទៅបានហៅមកនិយាយគ្នាអាហ្នឹងដែលស្មាត់ថាវិធីសាស្ត្រ
វិធីសាស្ត្រសំខាន់ណាស់ណាហ្នឹងហើយហៅមកនិយាយគ្នាមិនមែនរត់ចាប់ប្រផាប់ប្រភិញអត់ទេអត់ធ្វើឲ្យកូនរត់ទេហូបបាយហើយងូតទឹកហើយពេលល្ងាចអញ្ចឹងទៅហៅមកគាត់អង្គុយពេនភ្នែនអញ្ចឹងហើយឲ្យកូនអ្នកមានរឿងហ្នឹងអង្គុយពីមុខអញ្ចឹងអង្គុយបត់ជើងស្ដាប់គាត់អញ្ចឹងគាត់ទេសនាគាត់និយាយសួរម្ដងមួយហើយគាត់មានផុសតាំងច្បាស់បានគាត់ចោតដល់ស្មាលើករឿងមួយដែលលឺរឿងមងដែលលឺស្មានិយាយហ្នឹងហើយហ្នឹងហើយអូរឿងហ្នឹងចាំមកជីវិតថ្មហ្មងហ្នឹងហើយហើយថ្មធ្លាប់រត់ម្ដងដែរពីទូជាងហ្នឹងទៀតធ្លាប់រត់ពេលធ្វើអីខុសទេកាលហ្នឹងដូចវាយប្អូនយំឯងហ្នឹងហ្នឹងហើយអាហ្នឹងរត់ខ្លាចគាត់វាយដល់ពេលល្ងាចបន្តិចអាថ្មអត់ហ៊ានឡើងមកលើផ្ទះស្មានៅលើអាដោកស្រូវស្គាល់ឯដោកស្រូវហ្នឹងហើយឡើងពួននោះហ្នឹងជាងរុកស្រូវហ្នឹងហើយហើយញោមស្រីទាំងពុកវាជាកូនយើងនឹងទៅឯណាបាយទឹកដឹងណានេះទំនងជាញោមប្រុសដឹងណាអាត្មានៅចិត្តហ្នឹងគាត់និយាយរៀងលឺលឺតិចតិចគាត់ថាតែកូនច្រើនណាស់ឪនេះអត់ដូចឪគេទេតែហ៊ានរត់ចេញពីផ្ទះរហូតរំលងយប់អត់មកវិញទល់តែទៅរហូតទៅស្អែកឡើងមកវិញអត់មានឪមានកូនទៀតទេសង្ស័យតែគាត់ដឹងតែអាត្មានៅចិត្តហ្នឹងតែបើមកងាកហ្នឹងអាហ្នឹងនៅឪនៅកូនណែអញ្ចឹងអាត្មាចង់និយាយទៅវិធីសាស្ត្រពួកកូនគេនៅចិត្តហ្នឹងខឹងម៉ែឪរត់ចេញពីផ្ទះមួយអាទិត្យអីចឹងទៅទូលឆ្នាំងទូលល្អីទៅមួយអាទិត្យបានមកវិញគាត់ថាអត់ទេអត់មានគំរូអញ្ចឹងឯងតែហ៊ានចេញទៅអញ្ចឹងពិបាកមុខគ្រួសាររត់ទៅនៅផ្ទះគេទល់តែកុំមកវិញបើមកក្នុងយប់នឹងមុនថ្ងៃរះអានឹងនៅកូនឪដដែលទេតែបើថាស្អែកបានមកអីគ្មានឪមានកូនទៀតអញកូនច្រើនណាមែនទេអាត្មាចុះពីផ្ដោកទៅឪខ្ញុំមកវិញហើយអាត្មាថាវិធីសាស្ត្រនឹងបកើហ្នឹងណាតែមកក៏អត់ធ្វើដឹងដែរក៏ធ្វើដូចអត់ដឹងអីយ៉ាងគាត់ធ្វើដល់អត់ដឹងរឿងយ៉ាងគាត់ថាហើយម៉េចបាយទឹកអីណានៃហើយនៅថានៅនោះទៅបើកឆ្នាំងអត់មានអីនោះគាត់ទុកឲ្យហ្នឹងថ្ងៃហ្នឹងអត់តន់និយាយទៀតមួយថ្ងៃពីរថ្ងៃស្អែកបានហៅមកនិយាយគាត់និយាយមានឥទ្ធិពលអញ្ចឹងបានពេលខ្លះអាត្មាដឹកនាំលោកអាត្មាប្រើតែយុទ្ធសាស្ត្រញោមប្រុសហ្នឹងគាត់និយាយថាខ្លួនឯងមើលនៅផ្ទះចិត្តចិត្តយើងនឹងបាច់មើលណាឆ្ងាយឃើញឪគេជេរបចោកូនថាឃើញហើយកូនឯងស្មានឪអត់ចេះជេរឯងអូចេះណាឪពុកឪជេរខ្លាំងជាងតានឹងទៀតតាអាត្មាគាត់ប្រកែកជេរមែនឲ្យតាត្រូវស្រាឡើងលើដើមថ្នោតជេរមកអានោះលឺឆ្ងាយពូចអ៊ូមិនមែនពូចណយទេណាកូនតែដោយសារអ៊ូវាខ្មាស់គេអ៊ូបោះអ៊ូជេអ៊ូអ៊ូខ្មាស់គេបានជាអ៊ូតាំងចិត្តថាអ៊ូអត់ជេកូនទេតែមិនមែនថាអ៊ូអត់ចេះជេទេកូនឯងចង់ឲ្យអ៊ូជេដូចអ៊ូគេនឹងអត់ថាអត់ទេអញ្ចឹងថ្ងៃក្រោយបើអ៊ូខ្លាយជាអ្នកជេមិនមែនរឿងអ៊ូគឺកូនធ្វើឲ្យអ៊ូជេឃើញឃើញវិធីសាស្ត្រហ៎បណ្ដៅក៏ប៉ុន្តែបើយើងខ្វះវិធីសាស្ត្រអត់បានទេ
គាត់ថាជេក៏ចេះវាយក៏ចេះខឹងក៏ចេះពេលឃើញកូនធ្វើខុសអូខឹងណាតែអូមិនចង់ឲ្យកូនភ័យបានអូអត់សំដែងអាការៈអូគាត់និយាយចឹងមកមានអីទេថ្ងៃក្រោយខិនមើលមុខដឹងមើលមុខដឹងហ្មងបាច់ទេចឹងវិធីសាស្ត្រល្អឯងល្អហ្នឹងហើយហើយអ្នកខ្លះជួនកាលវាយកូនបង្ហាញគេជេរកូនបង្ហាញគេថាឯងហ្នឹងអប់រំកូនដល់ញោមថ្មអប់រំកូនមិនដែរឲ្យគេដឹងឯងស្ងាត់ស្ងាត់ហ្មងណាចឹងវិធីសាស្ត្រល្អត្រូវមានបញ្ញាក្នុងការគិតចាណាហ្នឹងបាទបាទសាធុនឹងគិតប៉ុណ្្នឹងចុះណាយើងមានអីទៀតតែចប់ប៉ុណ្្នឹងហ៎អញ្ចឹងបើអស់ហើយចប់ប៉ុណ្្នឹងចុះព្រោះទឹមបាយហើយផងអង្គុយយូរនឹងមុនមុនទៅចប់អនុមោទនីព្រោះញាតិញោមបានថ្ងៃនេះបានធម្មកថាច្រើនមើលប្រមាណអង្គ6ណាបានលោកម្ចាស់គ្រូបុកសរុបចុងក្រោយពីរោះទៀតណាញាតិញោមព្រោះសូមអនុមោទនីព្រោះហ៎តើព្រោះហ្នឹងឯងមានអីទៀតណាណាមានខ្ញុំករណាសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រប់ព្រះអង្គដែលមានលោកម្ចាស់គ្រូជាអធិបតីក្នុងពេលសម្ដែងព្រះធម៌នេះទៀតហើយសូមជម្រាបសួរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានជើញមករួមចូលរួមក្នុងទីនេះខ្ញុំករណាចង់សូមទូលសួរលោកម្ចាស់គ្រូពីរឿងថាមនុស្សដែលចិត្តស្លាប់នឹងហេតុអីបានជាមានអាការៈឈឺចាប់ទៀនមុននឹងស្លាប់ណាព្រះអង្គតើអានឹងដោយសារហេតុអីគាត់នឹងមានជំងឺពីដើមមកឬក៏ដោយសារកម្មផលឬក៏ដោយសារហេតុអីទៀនខ្ញុំកណាចង់សុំទូលសួរព្រះអង្គកន្លែងហ្នឹងកណាដល់ទៀតសួរម្ដងទៀតខ្ញុំកណាសុំទូលសួរព្រះអង្គថាអ្នកដែលចិត្តស្លាប់ណាដូចថានៅពេលមរណាសន្និជ្ជវ័នចិត្តមកដល់ហើយហ្នឹងគាត់ដូចថាគាត់ចិត្តនឹងដល់ពេលគាត់ចកតេទៅនឹងខ្ញុំកណាតែងឮគេថាអ្នកចិត្តស្លាប់នឹងតែងតែមានឈឺចាប់ក្នុងខ្លួនបើមិនតិចក៏ច្រើនតើហេតុអីបានជាមានការឈឺចាប់នឹងទៀតឬមួយក៏អ្នកនឹងធ្លាប់មានជំងឺបាក់បែកដៃជើងឬក៏ជំងឺធ្ងន់ស្រាលឯយ៉ាងណាឬមួយក៏មកពីកម្មផលកម្មពៀអីទៀតបានជាមានអញ្ចឹងសុំទូលសួរព្រះអង្គទៀតសូមព្រះអង្គជួយដោះស្រាយដោយអនុគ្រោះព្រះអង្គសូមអរព្រគុណដោះសួរអញ្ចឹងមកឆ្ងល់វិញឆ្ងល់ថាហេតុអីបានឆ្ងល់អញ្ចឹងព្រោះភ័យច្រើនដោយសារតែ
វាមានការបៀតបៀនហ្នឹងឯងបានស្លាប់នៅក្នុងធម៌ដែលចេបច្ច័យដល់គ្នានឹងគ្នាកាលណារបស់ណាមួយវាមានអាពាធវិញ្ញាណឲ្យរបស់ដតីទៀតហ្នឹងវាមានអាពាធដែរហើយស្លាប់ហ្នឹងវាដោយច្រើនរឿងជួនកាលដោយជំងឺជួនកាលដោយគ្រោះថ្នាក់ដោយមានអាក់ស៊ីដិនត្រូវគេសម្លាប់ត្រូវគេកាប់គេចាក់គេបាញ់អីចឹងទៅហើយតើកាលណារូបហ្នឹងវាត្រូវបៀតបៀនដោយសារអាវុធឬក៏បៀតបៀនដោយសារមេរោគហើយអញ្ចឹងទុក្ខវេទនាវាត្រូវកើតឡើងហើយទុក្ខវេទនាហ្នឹងវាបញ្ជូនទៅដល់ផ្លូវចិត្តហ្នឹងក៏វាដឹងថាលំបាកហើយដល់តែលំបាកខ្លាំងទ្រាំបានទៅក៏វាដាច់ទៅវាស្លាប់ទៅមិនដឹងអត់សូវយល់សំណួរហ្នឹងដែរព្រោះព្រោះថាឈឺទ្រាំបានហ្នឹងមកងាប់ហ្នឹងខ្ញុំឈឺមិនងាប់កើតស្មាច់ឆ្ងល់ទៅវិញឬក៏ស្មាច់ចាប់សំណួរអត់បានតែមកពីវាឈឺខ្លាំងហ្នឹងហើយបានស្លាប់ហ្នឹងខ្លាចឈឺតិចខ្លាចឈឺច្រើនហ្នឹងតែយូរហើយដល់ពេលចិត្តស្លាប់អត់ឈឺអីក៏អត់មានជំងឺអីក៏ឈឺដែរអាហ្នឹងដោយសារពេលហ្នឹងបើរូបកាយហ្នឹងវានៅសុខភាពល្អស្លាប់មិនកើតហើយចុះបើមិនឈឺមិនស្លាប់ឥឡូវស្មាតដូចជីចាប់សំណួរអត់បានមិនមិនបានឈឺមុនស្លាប់ណោះអឺដោយសារមានរូបហ្នឹងឯងបានឈឺនិយាយមែនតើបរិជនមិទាំងរូបាំងរូបជាទីប្រជុំចុះនៃរោគបើសិនជាអត់មានរូបហ្នឹងទេកើតជាអរូបព្រំឯងអត់ឈឺទេហើយដោយសាររូបហ្នឹងវាបៀតបៀនចលនារូបកាយហ្នឹងវាដើរលេងស្រួលហើយបេះដូងក៏វាដើរលេងត្រូវចង្វាក់ក៏វាដើរលេងកើតឈាមក៏វាបាញ់លេងសពដល់អញ្ចឹងមកវាឈឺហ្នឹងអញ្ចឹងវាដើរលេងស្រួលហ៎ដោយម៉ាស៊ីនវាកាំងហ្នឹងក្ដុំក្ដាំងវាលុតហ្នឹងដល់វាគួរក្របទៅវាឆេះលេងរួចទៅវាត្រូវខ្ទេចខ្ទីក្នុងហ្នឹងឯងមិនទៅខ្ញុំកណាត់ដូចសុំកាត់ឬក៏អាត្មាអត់យល់មិនឃើញដល់ដំបងគាត់ចង់មានប្រសាសន៍ថាព្រោះខ្ញុំធ្លាប់លើម្ដាយខ្ញុំកណាត់ថាអ្នកដែលចិត្តស្លាប់ហ្នឹងវាធ្លាប់ធ្វើចាំពីអីពីមុនមកពេលហ្នឹងវាឲ្យឃើញព្រះអង្គអាឃើញនិមិត្តផ្សេងហ្នឹងគាត់ដឹងហើយអឺខ្ញុំចំណាំដឹងណាគាត់ចង់ថាដូចអ្នកខ្លះដូចថាឈឺក្នុងខ្លួនច្រើនពីមុនមកបានធ្វើដល់ពេលចិត្តស្លាប់មកឈឺខ្លាំងហើយដល់អ្នកខ្លះទៀតនៅធម្មតាអញ្ចឹងតើឈឺដែរអត់ទេដល់យើងស្លាប់បានដឹងតែមិនស្លាប់ហ្មងទៅអានឹងវាអញ្ចឹងយើងសួរកន្លែងយើងទៅអត់តន់ដល់អញ្ចឹងពិបាកអ
នៅក្នុងធោះវាលមមឲ្យយើងយល់ឲ្យថារូបបៀតបៀននាមនាមបៀតបៀនរូបពាក្យថាបៀតបៀននេះវាធ្វើឲ្យមានអពាតដែរហ្នឹងហើយជួនកាលស្លាប់ហ្នឹងវាស្លាប់ដោយសារចិត្តជាបច្ច័យក៏មានស្លាប់ព្រោះរូបជាបច្ច័យក៏មានអញ្ចឹងបុរូបហ្នឹងវាខ្ទេចខ្ទាំហើយចិត្តហ្នឹងវាអាស្រ័យនៅលែងបានដែរហ្នឹងហើយបើចិត្តវាបើរូបវាខ្ទេចខ្ទាំហើយចិត្តដែលវាអាស្រ័យនឹងរូបហ្នឹងវាត្រូវបញ្ជូននៅទុក្ខវេទនាហ្នឹងឲ្យខួរក្បាលគិតថាវាឈឺឲ្យហាក់មโนទ្វារហ្នឹងវាគិតថាវាឈឺវាទ្រាំលែងបានទ្រាំលែងបានដូចព្រះសារីបុណ្យថាអូក្នុងខ្លួនដូចលំពេងចាក់ដូចស្អីស្អីថាមកពីអីមកពីឥឡូវដូចតែពេលធម្មតាយើងសុពន្ធជើងសុពន្ធដៃនៅពេលដែលរាងកាយយើងដើរអត់ស្រួលអីមួយយើងមិនពិបាកឃើញទេអញ្ចឹងមុននឹងស្លាប់ហ្នឹងបើសិនជារាងកាយវា work properly បើសិនជាវាដំណើរការល្អវាមិនស្លាប់ទេអញ្ចឹងដល់វា work lane proper វាឈឺហ៎ឃើញទេហើយដល់ឈឺទ្រួលែងបានវាត្រូវតែស្លាប់ហ៎វាចឹងឯងអាហ្នឹងបាទហើយដែលនឹកអញ្ចឹងនឹងភ័យខ្លាចពេលស្លាប់ឈឺមែនព្រះរហន្តក៏លោកទុក្ខវេទនាដែរហ្នឹងហើយមិនឆ្ងល់អាហ្នឹងតែមានរូបកាយវាត្រូវតែទុក្ខវេទនាអញ្ចឹងហើយប៉ុន្តែសំខាន់ថាតើការសន្សំការអប់រំចិត្តរបស់យើងនឹងមិនឧទាហរណ៍ដូចអនាថបណ្ឌិតមុនពេលដែលគាត់ស្លាប់នឹងទុក្ខវេទនាខ្លាំងហ្នឹងហើយបានអនន្តលោកឲ្យអវាទថាញោមឲ្យវាទុក្ខវេទនាតែផ្លូវកាយចុះកុំឲ្យទុក្ខវេទនាផ្លូវចិត្តនេះលោកឲ្យអវាទអញ្ចឹងហើយបានគាត់ថាម្ដេចទៅឲ្យទុក្ខវេទនាផ្លូវកាយហើយកុំឲ្យទុក្ខវេទនាផ្លូវចិត្តនោះបានអនន្តលោកបញ្យល់ពីអភិធម្មពេលហ្នឹងហ្នឹងគឺមិនប្រកាន់ថារូបហ្នឹងជារបស់ខ្លួនវេទនាជារបស់ខ្លួនសញ្ញាជារបស់ខ្លួនសង្ខារជារបស់ខ្លួនវិញ្ញាណជារបស់ខ្លួនហើយទុក្ខវេទនាកើតឡើងព្រោះបច្ច័យរបស់វាអញ្ចឹងដល់ពេលលោកដាក់ចិត្តពិចារណាអញ្ចឹងទៅវាផ្ដាច់ទំនាក់ទំនងពីទុក្ខវេទនាហ្នឹងមកពីការគិតរបស់លោកឃើញថាទុក្ខវេទនានេះវាកើតពីបច្ច័យជារបស់ដតេដល់ចឹងទៅគាត់យល់បានគាត់ផ្ដាំព្រះអនន្តថាឲ្យទូលព្រះសម្មាសម្ពុទ្ធផងឲ្យពន្យល់ធម៌ដែលមានជម្រៅនឹងដល់កុហកអ្នកស្លៀកពាក់សផងព្រោះ
និយាយរួមទៅអនាថាបណ្ឌិតជួបប្រពុតមកជីវិតមិនដែលបានស្ដាប់អភិធម្មទេពួកព្រះអង្គសំដែងអភិធម្មទៅចំពោះភិក្ខុសង្ឃហើយនិងទេវតាទេបានពីនឹងមកហ្នឹងបានសំណូមពរថាឲ្យកុហកហ្នឹងបានរៀនផងធម៌ដែលមានជំរឿហ្នឹងណាអញ្ចឹងវិធ័យចិត្តនៅពេលដែលវាកើតវាដឹងអារម្មណ៍ម្ដងបានតែមួយទេអញ្ចឹងវាឆ្លាច់នៅលើកម្លាំងនៃការពិចារណារបស់យើងថាតើយើងប្រកែពិចារណាយ៉ាងម៉េចយើងផ្ដោតចិត្តយ៉ាងម៉េចថ្មធ្លាប់ពិសោធន៍កាលពស់ថ្មនេះដូចវាអត់ជាហើយគេដេឡើងវិញហើយពេលថាបើចង់ជាឆាប់កុំចាក់ថ្នាំស្ពឹកគុណហ៊ានឲ្យកណាដេឆៅអត់ដេឆៅកាលហ្នឹងហើយមិនយកទៅដេហ្មងគេមិនត្រូវកោសកោសឲ្យវាចេញឈាមហើយកាលហ្នឹងអត់ចាក់ថ្នាំស្ពឹកមែននៅពេលមិនដឹងទេបើគេកោសអញ្ចឹងហើយញោមប្រុសអាត្មាគាត់ឈោមមកគាត់លងញួរសាច់ហ៎នៅពេលហ្នឹងអាត្មាពិចារណាបែងធាតុទុក្ខវេទនាឈឺឈឺទៅអញអត់ឈឺប្រាប់ខ្លួនឯងអញ្ចឹងឈឺជារបស់រលែកដបងខណៈពេតប៉ះតែនឹងបន្តិចនោះព្រោះឈឺខ្លាំងណាស់ប៉ុន្តែវាឈឺខ្លាំងមែនទេឃើញអាទុក្ខវេទនាជារបស់ផ្សេងមែនផ្សេងខ្លួនយើងផ្សេងវាផ្សេងតែអញ្ចឹងអត់អីចាក់ជ្រុបជ្រុបអញ្ចឹងទៅវាឈឺមួយផ្លេតហើយចូលក៏ឃើញអាទុក្ខវេទនាផ្សេងចាក់ដឹងមិនថ្នេវាប្រវែងនេះដែរជ្រុបជ្រុបជ្រុបនៅពេលនេះមកទ្រាំបានទ្រាំបានដោយសារឃើញអាទុក្ខវេទនានឹងគឺជារបស់ផ្សេងមែនហ្នឹងហើយមិនធัวចេតថាទេទុក្ខវេទនាការពីបច្ច័យវាជារបស់ផ្សេងមែនប៉ុន្តែពេលអាត្មាវាលែងតាំងសតិនៅសល់អាចេះហ្នឹងពេលហ្នឹងវាកាត់ធ្វើលេងកាត់អត់កាត់ឲ្យដាច់ចេះហើយម្នាក់ទាញខ្សែយឺតចឹងណាអាខ្សែចេះហ្នឹងហើយម្នាក់ទៀតរុញកត្រៃញុចញុចធ្វើលេងចឹងហើយសើចលេងដល់សើចលេងអាត្មាវាបែកកម្មដ្ឋានទៅដល់បែកកម្មដ្ឋានថាវាឈូឈឺឈឺអាចុងក្រោយអាកាត់ចេះហ្នឹងអាក្លែងចាក់ជ្រុបជ្រុបអត់អីពិសោធន៍មើលអាត្មាចង់ដឹងថាពួកអាត្មាចង់ធ្វើអីក៏ចង់ពិសោធន៍ដែរមើលអាឈឺខ្លាំងមិនចង់ឲ្យដឹងអាឈឺខ្លាំងផុតហ្នឹងមិនឲ្យដេឆៅបណ្ដោយព្រះអង្គយកកណ្ដាសំកម្មតិចហ៎យកដែរព្រះអង្គពូកឈឺហើយមួយនេះគេមកយកអានេះទៅរុកខ្វាច់ខ្វាច់ខ្ញុំក៏ថាគេជួយរុកទឹកឈឺព្រះអង្គមកហ្នឹងហើយអាត្មារៀងពេតហ្នឹងតាំងពីហ្នឹងមកខ្ញុំនៅនឹងដែរតើណាកាលហ្នឹងខ្ញុំនៅនឹងដែរនងអូអ្នកឃើញនេះសាក់ស្អីនឹងពេតមករុកអឺពេតស្រីហ្នឹងល្មមទេណាណាកូពេតមកខ្វែអាត្មាហ្នឹងល្មមទេនៅពេតប្រុសមួយទៀតចង់សឡាប់អាត្មាហ្មងតាមើលលេងនៅពេលមុនណាដេឡើងវិញហ្នឹងណាព្រោះអាថ្ងៃទី2ពេតមកបណ្ឌិតមើលអាមុខរបួសថ្មគេថាល្អស្ងួតល្អទេហើយដល់ពេលថ្ងៃទី1ពេតនឹងខ្ពស់ពាក់ម៉ាស់ចិត្តដូចនិនចាអញ្ចឹងណាចូលមកលេងដេញញោមដេញអីចេញហើយអាថ្មកំពុងអត់ស្ដប់ភួយអញ្ចឹងគេស្ទាបស្ទាបតបុះនៅតណៅលេងដៃមកតហឹងចាក់ប៊ុចប៊ុចហើយចាប់មូលចឹងនេះ
ចាប់មូលអញ្ចឹងកណាស្រែកអូយឈឺម៉េះគេស្រែកថាស្រែកទៅអីគេចាប់មើលអាហ្នឹងវាខ្ទួសអត់នឿគេដឹងចង់ដឹងឈឺមិនឈឺពីហ្នឹងមកវាហើមស្ពល់ទៅអាមុខរបួសហ្នឹងណាហ្នឹងពេទ្យកាលម៉ែតមិនដឹងពេទ្យមែនទែនឬក៏មកពីណាទេគាត់ហ្នឹងហើយចេញទៅវិញបាត់ទៅមិនដឹងទៅណាផងអត់ទេម្នាក់ហ្នឹងមកតែមួយផ្លេតហ្នឹងហើយក៏បាត់សមោលរហូតណាហ្នឹងហើយចុយហ្នឹងហើយបនវាមិនតាន់អស់នៅស្ដីឲ្យគេទៀតចឹងទៅប៉ុន្តែអត់មានបន្ទោសអីទេវិបាកកម្មរបស់អាត្មាទេអានោះឲ្យដឹងឲ្យវាមានបទពិសោធន៍ថាវាឈឺម៉េចហ្នឹងហើយតើវាសួរថាម៉េចអឺឈឺនឹងដឹងថាឈឺមិនមែនពេលស្លាប់ទេនៅពេលដែលវាអស់ស្ដង់គុតមែនតែនដែលត្រូវតែនឹងស្លាប់ហើយវាឈប់ឈឺហើយពោះនៅពេលដែលចិត្តស្លាប់មែនតែនយើងឃើញជីបចោម្ដងវានៅគល់ដៃម្ដងលុយយូវានៅកដាលដៃយូយូវានៅឃ្លៀអញ្ចឹងកន្លែងនេះឡែងផ្ដល់តនន័យថាឈឺអីឡែងនេះប៉ះអីឡែងឈឺដែរអញ្ចឹងឈាមដើរជីបចោដើរដល់តណានៅឈឺត្រឹមតនឹងយូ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 វាចូលទៅបេះដូងខ្សោយទៅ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 ពឹបពឹបពឹបអស់ហើយអស់ឈឺអាណាមកកាប់ជើងទីកន្លែងឈឺនេះអាឈឺនឹងនៅវិញនៅខ្លាំងដែរទេដែលនៅឈឺនឹងហ្នឹងអត់ទេចិត្តស្លាប់មែនទែនឈប់ឈឺហើយទៅតាមអំណាចកម្មហើយអត់អត់មានអំណាចស្អីទៅគិតអីឃើញទៀតទេនៅពេលដែលស្លាប់មែនទេនោះពីព្រោះជីវ័នហ្នឹងកាន់តែធ្លាក់ទៅរហូតដល់5គណៈហ្នឹងមានតែខ្សោយមែនទេវាខ្សោយជាងអាសន្លប់ទៅទៀតអញ្ចឹងយើងគ្រាន់តែសន្លប់យើងឡើងឈឺហើយហ្នឹងអាសន្លប់ជីវ័នអាចទៅ6គណៈហ្នឹងហើយហើយដល់តែពេលត្រូវស្លាប់ជីវ័នធ្លាក់នៅតែត្រឹម5គណៈទេអញ្ចឹងវាលរត់តែឡើងដឹងជាងនៅពេលសន្លប់ទៅទៀតខ្សោយជាងពេលសន្លប់ទៅទៀតអញ្ចឹងអស់ឈឺហើយមិនបាច់ព្រួយទេអានោះឈឺខ្លាំងហ្នឹងមិនតន់ងាប់ទេនៅពេលដែលត្រូវស្លាប់ហ្នឹងវាលែងដឹងហើយមិនបាច់ភ័យថាអីពេលស្លាប់ហ្នឹងចិត្តវដិខិអត់ទេអាហ្នឹងតាមអំណាចកម្មវិមុនវិមុនមកហើយអញ្ចឹងណាគ្មានណាថាបានទេរឿងហ្នឹងហ៎មានណាថាបានទេទោះបីចិត្តហ្នឹងវាដូរគ្នាលោភៈទោសៈចុះឡើងចុះឡើងចុះឡើងចឹងហើយដល់វាដល់ចុងក្រោយក្រឹកដែលឃើញគេវិលអាលក់ក្រែមកៃហ្នឹងអញ្ចឹងនៅចុងក្រោយវាមានចូលតែប្រឡោះមួយណាអញ្ចឹងបើប្រឡោះរង្វាន់វាមានច្រើនអញ្ចឹងអត្រានៃការចំប្រឡោះដែលមានរង្វាន់ហ្នឹងច្រើនតែបើសិនជាប្រឡោះសយច្រើនអត្រាដែលចូលអាសយនឹងច្រើនប៉ិនមិនប្រកាសទេណារង្វាន់មានដល់90ប៉ិនសយមានតែ10ជាងកាលវិលមកប៉ះអាសយនោះអញ្ចឹងវាអត់ទៀងទេនៅពេលហ្នឹងអត់ទៀងអត់មានកម្មងបានទេចិត្តវាផ្លាស់ប្ដូរគ្នាហ្នឹងស្រេចថាកម្មណាវាមានកម្លាំងខ្លាំងវាចូលមកឲ្យការផលពេលហ្នឹងហ្នឹងបាច់ភ័យទេរឿងស្លាប់គួងស្លាប់ទេ
ណែម្នាក់ម្ដងម្នាក់ម្ដងមិនបាច់ភ័យទេណែណែប៉ណ្ណឹងចុះណែជប់ជប់បន្តណែអនុមោទនីព្រោះយើងបញ្ចប់ប៉ណ្ណឹងចុះហើយយើងសូត្រធម៌បន្តិចណាទិសបុណ្យកុសលរបស់គ្នាព្រោះតេជះខ្ញុំសាងសំអិតសំអាងអោនកាយវាចាសំសោកសោភារួចពីទុក្ខាពលគឺនៅពៀនគ្រប់ជាន់គ្រប់ជៀនកុំឲ្យខ្ញុំឃ្លានពីសិលនិងទៀនកំណត់ខ្ញុំកើតកំណត់ខ្ញុំមានមគ្គផលជាស្ពានដល់ឋានថ្លៃថ្លាចំពោះទៅដល់មាតាបិតាគុណគ្រូឧបជាយាចាគុណញាតាកា7សន្តានជីដូនជីតាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកាងការសូមសុខសែងសានដល់ឋានផុតតុងសត្វទាំងឡាយទាំងពួងដែលដល់ហើយសូមឲ្យជាសត្វបាត់សេចក្តីទុងទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅសូមឲ្យជាសត្វបាត់សេចក្តីសោកទៅសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្ខៈមុនីណាថេសន្តិបរាំងសុខੰពុំមានសេចក្តីសង្ឃដតីក្រៅអំពីសេចក្តីស្ងប់ឡើយអនុមោទនីមានបច្ច័យ4អីត្រូវប្រវណ្ណាយ៉ាងម៉េចបង